សូមជម្រាបសួរខ្ញុំបាទឈ្មោះមឿនដុល្លារជានាយកនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ខ្ញុំបាទសូមគោរពអញ្ជើញបងប្អូនកម្មករកម្មការនីនៅតាមបណ្ដារោងចក្រសហគ្រាសក៏ដូចជាការដ្ឋានសំណង់វិស័យសេវាកម្មវិស័យរៀបរយនិងវិស័យមិនរៀបរយទាំងអស់ក៏ដូចជាបងប្អូនបណ្ដាសហព័ន្ធសហជីពកម្មករអង្គការទាំងជាតិនិងអន្តរជាតិដែលធ្វើការក្នុងវិស័យការងារទាំងអស់បានចូលរួមនៅក្នុងពិធីដង្ហែសពលោកបណ្ឌិតកែមលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី24ខែកក្កដាឆ្នាំ2016នេះគឺចាប់ផ្ដើមពីម៉ោង7ព្រឹកវេលាម៉ោង7ព្រឹកចាប់ពីវត្តចាស់ឆ្ពោះទៅខេត្តតាកែវដែលជាខេត្តនៃស្រុកកំណើតរបស់លោកបណ្ឌិតផ្ទាល់ខ្ញុំបាទក៏សូមអំពាវនាវដល់បងប្អូនកម្មករកម្មការនីដែលធ្វើការនៅទីកន្លែងឆ្ងាយមិនអាចមកបានក៏ដូចជាបងប្អូនពលករខ្មែរដែលកំពុងធ្វើការនៅក្រៅប្រទេសដែលមិនអាចចូលរួមពិធីដង្ហែសពលោកបណ្ឌិតកែមលីបានគឺថាយើងអាចធ្វើពិធីតាមបែបសាសនារៀងៗខ្លួនដើម្បីគោរពវិញ្ញាណក្ខន្ធឬក៏ទិសកសលផលបុណ្យទៅដល់លោកបណ្ឌិតនិងសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកបណ្ឌិតទៅកាន់សុគតិភព